បាទក៏សូមអនុញ្ញាតគោរពជម្រាបសួរបាទទៅកាន់អង្គមេងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយបាទទាំងក្នុងនិងក្រៅប្រទេសបាទជាទីគោរពជាទីស្រឡាញ់បាទគណៈពេលនេះគឺខ្ញុំបាទពុវុតនិងពុតៈបានធ្វើដំណើរតាមជាថ្មីម្ដងទៀតបាទមកកាន់ខេត្តជំរាបបាទហើយក៏មានសប្បុរសជនយើងដែលគាត់មានចិត្តធម៌ចិត្តបុណ្យបាទមានទឹកចិត្តអាណិតទៅដល់បងប្អូនស្រីបងប្អូនដែលគាត់ជាអ្នកលោកសកម្មកដាមណាបាទគាត់បានឧបត្ថម្ភថវិកាបាទតាមរយៈពុទ្ធៈដើម្បីយកមកជួយបាទសម្រួលដល់ជីវភាពបាទប្រចាំថ្ងៃរបស់បងស្រីបងប្អូនទាំងពីរបាទអញ្ចឹងគណៈនេះគឺខ្ញុំក៏បានធ្វើដំណើរបាទមកដល់កន្លែងគាត់លោកសកម្មកដាមបាទនៅស្ថិតនៅក្នុងផ្លូវទៅកាន់កោអង្គមិញបាទនៅខេត្តសៀមរាបបាទក៏អត់បានជួបបងស្រីបងប្អូនទេបាទជួបតែកូន2នាក់ហើយនឹងជីដូនកំពុងតែឈរលក់ទៅគៀបក្ដាមបាទមានខ្ចងមានត្រីមានបន្លែតិចជួយបាទដើម្បីដល់មួយទៅណាដើម្បីដោះស្រាយនៅជីវភាពប្រចាំថ្ងៃអញ្ចឹងណាអង្គមីងបាទហើយឥឡូវនេះគឺបន្ទាប់ពីខ្ញុំបានមកជួបនឹងជីដូនបាទជីដូនរបស់មួយមួយតូចតូចទាំងពីរនេះបាទក៏បានសួរនាំពីប្រវត្តិរាវឲ្យកាន់តែលម្អិតតិចអំពីបាទអូនប្រុសនិងអូនស្រីបាទគឺថាគាត់បានរៀបរាប់គួរឲ្យអាណិតអាសូរដល់អង្គមីងមានជំងឺធម្មតាម្ដាយគាត់ទាំងណាចាំកាយដែលនឹកស្មានដល់ទៀតអង្គមីងបាទគឺថាគាត់នៅក្មេងតោះប៉ុន្តែគាត់មានជំងឺរកកាយហៅមួយនេះអញ្ចឹងណាបាទអញ្ចឹងក៏បាទរៀបរាប់យ៉ាងណានឹងប្រសុំអង្គមីងតាមដានបន្តបាទនឹងការរៀបរាប់របស់គាត់ជាពុកគាត់ទៅណាអាពុកអង្គឡងផ្ទះហ្នឹងឯងលេបថ្នាំគាត់នេះធ្វើຕົកឲ្យលេបថ្នាំអេតគឺថាឡងវាធ្វើຕົកវាធ្ងន់វាហ្នឹងអូអាពុកកើតអេតកើតអេតអញ្ចឹងចាលោកប្រាប់ពូត្រង់អូខ្ញុំសន្មតថាខ្ញុំដឹងធ្វើម៉េចពូអើយខ្ញុំព្រោះខ្ញុំវាអត់ដែរអាពុកគាត់កើតជំងឺស្រាលស្រាលហ្នឹងវាផ្លែតិកៀបក្តាមរបស់គាត់ហ្នឹងមិញចាតិកៀបក្តាមអាមិញមិញត្រូវម៉េចគាត់អូកោមងារមិនណាចាំតាំងបន្ទោកូនបាទបាទខ្ញុំមើលអស់នោះតានៀបហ្នឹងខ្ញុំមើលមកជុលអស់ជុលបាទគេក៏បានឈឺស្វាខ្ញុំមកតិចតិចមកវិញមកបាទខ្ញុំមើលឡើងជាងមួយឆ្នាំមកតរោរោគឃើញអូនហើយទៅពេទ្យទៅពេទ្យជួឈាមអត់ឃើញជួឈាមអត់ឃើញដល់យកទៅពេទ្យឈ្នួលឯនោះគេដាក់ទៅឃើញដល់ពេទ្យឃើញទៅទៅថាយកទៅពេទ្យខែតបានពេទ្យខែជួយនៅជួយបានឆ្នាំបានអីតែអត់មានណោមានអីទេគាត់បានតែមិនជួយទេឲ្យតែរស់រស់រៀនមានជីវិតទេបាទបានគាត់ចិញ្ចឹមកូនហើយមើលកូនមើលពួកឯងមើលហើយមើលនេះមិញមកមួយសិនជួយខ្ញុំនិយាយមួយទេអឺដូចថាថ្ងៃនេះខ្ញុំមួយប្រវត្តិមួយអីមកស៊ីមរៀបភាសាទៀតភាសាពីមុននោះខ្ញុំជួបបងចន្ទ្រាបាទនៅខ្ញុំថាជាតាមនេះជាមួយក្មួយក្មួយនេះឥឡូវក្មួយក្មួយនេះមកជាមួយនែណាមកជាមួយម្ដាយហ្នឹងតែដល់ពេលម្ដាយគេហៅឲ្យទៅជួយយកធ្វើគេទៅក៏ទុកចោលមកខ្ញុំអត់ខ្ញុំអញ្ចឹងឲ្យទុកផងនេះអូអញ្ចឹងតាគីតាមនេះរបស់គាត់ចាចាហើយគាត់ទៅស៊ីឈ្នួលកាប់ហ្នឹងហើយកាប់កូនឈើទេកូនឈើទេគេរើចេញពីដីគេដែលវាលុបលើផ្ទះទៅសំបែងគេតែគាត់ទៅឆ្ងាយហ៎ឆ្ងាយទៅទៅប្រាចិត្តភ្នំក្រោមអីស្អីគេកន្លែងគុកក៏កន្លែងស្អីហៅជ្រាវអូជ្រាវហ៎ចា
ហើយចោះឪពុករបស់ក្មេងៗឪពុកហ្នឹងវាលេបថ្នាំទៅវាធ្វើຕົកលេបថ្នាំអីគេវិញលេបឲ្យថ្នាំស្រាលហ្នឹងវាធ្វើຕົកអូអញ្ចឹងមានន័យថាគាត់កើតជំងឺស្រាលចាកើតជំងឺស្រាលអូចំពោះខ្ញុំអត់ដឹងកាលហ្នឹងក៏ប្រាប់ខ្ញុំមិនគេមិនគេស្បាអូបាទខ្ញុំមើលអនុតនាបងអូនមើលអញ្ចឹងមីងត្រូវអ្មៃជាមួយនឹងឪពុកក្មេងម្ដាយចិញ្ចឹមអូម្ដាយចិញ្ចឹមគាត់ចាខ្ញុំចិញ្ចឹមតាំងពីគូក៏ហើយមករៀនម្លេះតាមប្រញ្ញាអត់គាត់មានកូនទេដល់ពេលខ្ញុំមានកូនស្រីមួយដែរបាទកូនខ្ញុំតែមួយណាឯងហើយពីរអ្នកនឹងនឹងរៀននឹងឯងបាទហើយខ្ញុំចិត្តទៅជួយឲ្យស៊ីឲ្យអីហ្នឹងថាខ្ញុំលក់បានខ្លះក៏ជួយលែកឲ្យកូនមកដើរបិជាគៀផ្ដាមអញ្ចឹងទៅឲ្យកូនលក់ទៅយកលុយខ្លះអីខ្លះតាំងពីគេរត់ខ្លះធ្វើបាទពេកបាទចាឥឡូវរៀនយកតើគូគាត់កំថាឆ្នាំហ្នឹងកាលណាលេខនេះវាវាធ្វើຕົកបាទបាទជំងឺយើងខ្លាំងខ្ញុំគាត់ធ្វើຕົកកតោឆ្នាំនៅលេខបានប្រមាណខែហើយទៅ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 ដល់ពេលមើលអស់ចិត្តអស់ចង់នៅក្បែរអញ្ចឹងខ្ញុំអស់ប្រឈមខ្ញុំថាសាលាលាវវិញខ្ញុំថាអូបងខ្ញុំថាអញ្ចឹងកូនចាបាទក៏យកឡើងក៏ទៅខាងរត់ខាងនេះដាក់អត់ឆាប់ទៅដាក់ខាងនោះហើយយកទៅពេទ្យដាក់មុខសញ្ញារោគហើយតែចាំដល់ខ្ញុំដាក់ខាងអស់ឆាប់ទៅក៏ឆាប់ទៅវើកដៃវើកជើងអីបានអស់ទៅណាដល់ខែកណ្ដាលជើងរួចទៅក៏ខ្ញុំយកទៅពេទ្យមុខនៅពេលហ្នឹងតែគឺខ្ញុំដកខ្លួនចាចុះកូនចៅរបស់គាត់គាត់មានឆ្លងអីហ៎កូនហ្នឹងថាអត់មានឆ្លងទេអញ្ចឹងដល់ចាប់ទៅពីកាលហ្នឹងខ្ញុំតែអត់ដឹងហើយឥឡូវគាត់នៅណាឥឡូវនៅផ្ទះឥឡូវនៅផ្ទះគាត់អស់កម្លាំងគាត់ឈឺកម្លាំងឈឺខ្ញុំគាត់ទៅឆ្នាំដកខោនិយាយគ្នាខ្ញុំអត់ខ្ញុំហូបអត់ដល់ដល់រោគហ្នឹងក៏ក៏អូដិតដល់ខ្លាំងអញ្ចឹងវិញចាចកអូបើសិនជាបើសិនជាហូបវិញបាយ4កំប៉ុងហូបមួយឈៀងឆ្នាំមកអស់ចង់សុខកូនក៏មានដែរបាទតោឃ្លានគឺឃ្លានហ្មងបើថាអត់ឃ្លានគឺអត់ឃ្លានតោះចេះបាយអត់មិនដាច់តោះស្មេងទេខ្ញុំមិនចេះថាមួយស្អើទៅ10000 20000អី5000មួយទិញនេះទិញនោះអស់បាទហូបទៅអញ្ចឹងត្រូវជាចៅរបស់មីងចាតែហើយហើយបងប្រុសដែលប្តីមីងមីងត្រីហ្នឹងក៏បងត្រីហ្នឹងត្រូវជាកូនចិញ្ចឹមតាំងពីអាយុក្មេងតូចមក3ថ្ងៃពីម្ដាយអញ្ចឹងក៏ប្រពុកម្ដាយគាត់នៅណាពុកម្ដាយអត់ដឹងយកមកដាក់ចោលលោកខ្ញុំទៅរើសចិញ្ចឹមទាំងរើសចិញ្ចឹមហ្នឹងរើសនៅណាដល់ប៉ែនៅរើសនៅប៉ែប៉ែចាហើយមីងទៅធ្វើអីនៅហ្នឹងខ្ញុំកាលហ្នឹងខ្ញុំនៅដល់ខាងជំនាន់ហ្នឹងគេហ៊ីវឆៃហ៎គេហ៊ីវឆៃពាក្យអធិថាហ៊ីវឆៃគឺយើងយូរឲ្យបានឲ្យគេរែកពុំឲ្យគេអញ្ចឹងទៅណាអញ្ចឹងយើងបានលុយហ្នឹងមកដល់ពេលហើយខ្ញុំទៅឃើញគេខ្ញុំសួរកូនណាគេហ្នឹងថាដឹងកូនណាគេដាក់យុំយុបើងាងាទៅនេះឯងអូអញយកទៅអញ្ចឹងសិនណាចុះខាងជំនាន់ហ្នឹងមានអ្នកណាតន់ដល់យើងថាអឺបើនៅបច្ច័យឆ្នាំកូននេះកូននោះយកមនុស្សយកដោយកអីគេយកអត់បាទបាទចាំឃើញអញ្ចឹងយើងរើសចូលទៅអញ្ចឹងទៅបាទពេលខ្ញុំចាំមកចេះតាអូឈឺខ្ញុំមក
យមើលកូនគិតតែវារាករហូតតាំងពីទូកមករាករហូតរាករហូតចារាករហូតដល់ទៅតាមដោះតាមដោះចុះមានទឹកបរាណយកឲ្យឆ្នាំតាមនឹងម្ដបហ្នឹងក៏ដាក់ឆ្នាំនឹងម្ដបហ្នឹងក៏ជាទៅជារហូតតលមានប្រពន្ធមានកូនហ្នឹងតែចាប់ដើមចឹងគាត់បានឈឺចាប់ដើមឈឺហើយខ្ញុំក៏មិនបានចាប់អរំថាកូននឹងមានរោគអីជំងឺអីព្រោះអត់ដែលចូលទៅអត់ឯឈឺបាទតែគឺគេសាក់ទៅណាស់តែគឺស្បកទៅណាស់ដែរគឺប៉ះមកគឺនៅមានប្រព័ន្ធនឹងក៏ស្បកខ្លួនមានចេះស្មារតីទៅណាស់ទៅឯងទៅឯងរកគេមើលផ្លោងឹតគេថាមកពីផ្លោងឹតធ្វើផ្លោងឹតហើយក៏មិនឃើញយួរទៅពេទ្យពេទ្យគេថាអត់មានរោគអីទេតែក្រពះវៀនក្រពះវៀនគេថាក្រពះវៀនដាក់តែឆ្នាំក្រពះវៀនហ្នឹងអត់ជុលក្អួតមកសិតឈាមរាកមកសិតឈាមខ្ញុំអស់សង្ឃឹមលំហោបហោបខ្ញុំទៅទិញធូបដាក់ពេញខ្លួនមកចាប់ឡោះខ្លួនកូនណាបាទយកឡើងខាងខាងដូរជីវិតខ្ញុំទៅឲ្យតកូននោះរស់ទៅដើម្បីឲ្យចិញ្ចឹមកូនចៅកូនចៅមិនតូចតូចខ្ញុំចាំហើយថាទៅយកឡើងខាងចេះណែខ្ញុំងក់ទេយកឆ្នាំនេះឲ្យលឹកអត់ទៅងើបឡើងម៉ោង3ខ្ញុំឡើងទៅឆ្នាំពេលបានលោកវិញបានដាក់អោទៅទឹក3ទឹក1ពូអូនហូបហើយខ្លះស្អីរត់ពេញខ្លួនខ្ញុំម៉ែស្អីរត់ពេញខ្លួនខ្ញុំខ្លាចអីទៅហូបនៅតែមួយអត់ទៅក៏មកទៅបបោហើយថាបានទៅឲ្យជឿនមួយម៉ោងអីចាប់ទៅលើបន្ទូលជូនឲ្យបានត្រេះបានតែកាលខ្ញុំខ្ញុំយកទៅពេទ្យដើម្បីយកទៅយកទៅពេទ្យស្បឹកចាំគាត់ប្រាប់ថាពេលណាដែលបានដឹងហើយយកទៅពេទ្យភ្លាមបានលំឡើងឲ្យយើងទៅពេទ្យឲ្យខ្ញុំទៅពេទ្យទៅគូសៀងអស់380,000ខ្ញុំមកក្រុមមួយថ្ងៃនេះបាន320,000ខ្ញុំគ្រប់លុយក្នុងខ្លួនទៀតអស់ទៅវិញហើយដើមទៅពេទ្យទៀតខ្ញុំចងការគេលៀនយកទៅពេទ្យខែ600,000អស់ទៀតហើយនៅទៅពេទ្យដឹងរោគមួយថ្ងៃ50,000មួយថ្ងៃ50,000បាយប្របអីយើងយកប្រចាំទៅរហូតដល់បាទតែខ្ញុំចាប់តោះមើលដល់មើលបានថាជាកន្លែងខែចេញមកបានជាអូប្រឹកចិត្តទៅទិញនេះទិញនោះពោអាកូនហូបអាកូនគៀបានតមកថ្ងៃនឹងបានគុំឆ្នាំនឹងឯងបានគុំឆ្នាំពេទ្យគាត់ជួយណាស់ឯងពេទ្យគាត់ជួយណាស់ដែរតែថ្ងៃនេះអត់ឃើញកបឆ្នាំគាត់ទេមកព្រាមទេមកខ្ញុំថាមិនបានអត់ឃើញទៅណែនំសុភ័ក្រនឹងកបឆ្នាំថាអូនអើយណែម៉ូតូខូចអត់ទាន់បានទៅអត់ទាន់បានទេឥឡូវជិះកង់ទៅជិះកង់ទៅខ្លួនខ្លួនទៅជិះកង់ទៅនៅក្បែរទេឥឡូវអូនឯងជឿទៅមើលដល់ផ្ទះឈួរថាផ្ទះមានផ្ទះគាត់នៅដល់ណាឆ្ងាយហ៎มันឆ្ងាយប្រហែលទេដើរប្រហែលកន្លះម៉ោងហ៎มันទេដីបានដីប្រហែលជា300ម៉ែត្រទៅយ៉ាងពីខ្លោចឹងទៅអញ្ចឹងឲ្យធ្វើមិនបានពួកខ្ញុំអាចជួបតបានចង់បានតែអត់អីតែអញ្ចឹងពួកអូននៅហ្នឹងក៏បានធ្វើខ្ញុំទៅតាមក៏បានគាត់ទៅតាមមកខ្ញុំតាមកូនឲ្យមានទៅតាមមកលេចាំចាំអាចស្មោះបានបងចន្ទ្រាគាត់មកវិញយ៉ាងណាណាມັນដឹងជាថ្ងៃម៉ោងប្រហែលទេលោកគ្រូអត់បានយកបានទៅទេឥឡូវគាត់ផ្ញើកូននៅនឹងគាត់មានលេខទូរស័ព្ទឲ្យមិញអត់នេះខ្ញុំមានទូរស័ព្ទណាស់ណាអញ្ចឹងអត់មានអីទេបាទអញ្ចឹងអត់អីទេចាស់គ្នាទៀតវិញណាទៅមើលផ្ទះបពូឃើញផ្ទះខ្ញុំចង់ទៅឃើញផ្ទះបាទខ្ញុំដឹងហើយគាត់បានប្រាប់ខ្ញុំម្ដងហើយគាត់ថាចងខ្ទមចងកស៊ូនៅទេបាទចាំពូអូន
ទូនៅម្នាក់ហ្នឹងក៏បានទៅជាមួយខ្ញុំម្នាក់ក៏បានបាទខ្ញុំចង់ទៅផ្ទះគាត់តែឡានបាទបាទបើឡានបើសិនជាបើកបើកខ្លួននោះបើខ្លួននេះវាខកបើខ្លួននេះវិញអ្នកនេះមិនចេះមកអត់អីដល់មកគាត់គាត់ទៅមួយគាត់ទៅទៅទៅមួយគាត់ទៅបាទបាទខ្ញុំចាំខ្ញុំហ្នឹងបាទបាទ